ការឆុងវ័យចោហេងបាទចំណុចនេះបើសិនជាយើងករណីរិស្សីរបស់យើងឆុងលឺធម្មតាអ្នកខ្លះថាលឺតែឆុងឆុងអត់ខ្វល់ហើយចាតែបើឆុងហេងវិញបានន័យថាបើយើងក្នុងស្ថានភាពបច្ចុប្បន្នយើងកំពុងតែមានបញ្ហារឿងលុយកាក់ business របស់យើងមិនរីកចម្រើនយើងបើកមុខចំនួនណាក៏ដួលដែរមិនជោគជ័យប៉ុន្តែនៅពេលចូលវ័យចោឆុងមកពឹបស្មើនឹងយើងត្រឡប់ពីអាការជីឡានលើផ្លូវគ្រោះក្រហមហើយក្លុកតែមកជីលើឡាននៅផ្លូវ highway វិញខកគ្នាខ្លាំងណាចាដល់ពេលអញ្ចឹងឱកាសបានន័យថាបដូរបាត់ពីបាត់ដៃទៅក្នុងដៃ360ដឺក្រេមកអញ្ចឹងនៅក្នុងហ្នឹងឧទាហរណ៍ថាកាលណាដែលឆុងហេងក្នុងវ័យចោបានន័យថាឱកាស10ឆ្នាំហ្នឹងវាជាឱកាសដែលយើងធ្វើអីក៏ជោគជ័យដែរចាមានមនុស្សយកឱកាសមកឲ្យយើងហើយពេលខ្លះយើងអត់ដឹងទេយើងអត់ដឹងថាអូមកពីអីយើងអត់ដឹងខ្លួនទេតែបើសិនជាករណីជាអ្នកដែលរៀនចិនខ្សែគឺគាត់ដឹងថាបានមកពីអ្នកណាអ្នកណាអ្នកជួយនៅក្នុងការងារហ្នឹងចាអញ្ចឹងគេគណនាមអត់ដឹងទៀតថាអ្នកណាអ្នកជួយតួអង្គណាអ្នកជួយជាមនុស្សចំណាស់ឬជាសាច់ញាតិឬជាមិត្តភ័ក្តិឬក៏ជាកូនចៅយើងឬបរិវារយើងជាអ្នកជួយយើងចាហ្នឹងយើងត្រូវ detail ទៅរៀនតទៀតបើសិនជាឱកាសមានតែមនុស្សនឹងខ្ជិលអញ្ចឹងវាបាត់នៅក្នុងកត្តាទី1ហើយបាទចាធម្មតាមនុស្សយើងជោគជ័យអាស្រ័យលើកត្តា3យ៉ាងកត្តាទី1គឺកត្តាមនុស្សការប្រឹងប្រែងអាសាព្យាយាមតស៊ូចំណេះជំនាញចាចំណេះជំនាញរបស់យើងភាពស្មោះត្រង់របស់យើងអញ្ចឹងបើឧទាហរណ៍បើសិនជាករណីកត្តាមនុស្សយើងអត់មានយើងខ្ជិលខ្ញុំឧទាហរណ៍ចាស់ហុងសុយរៀបមកឲ្យយើងរលូនស្មើនឹងយើងគេយកអានេះខ្ញុំឧទាហរណ៍ងាយហ្មងគេលើកបាយមកដាក់មុខយើងហីតែយើងខ្ជិលញ៉ាំយើងចាប់ឲ្យបាយទៅវាហោះចូលមាត់យើងទៅរួចហីអញ្ចឹងស្មើនឹងកត្តាមនុស្សយើង0អញ្ចឹងបើកត្តាមនុស្សយើង0យើងយក0នឹងគុណនឹងប្រមាណក៏នៅតែ0នៅតែ0ដែរអញ្ចឹងសំខាន់គេយកកត្តាមនុស្សគឺជាតួតាំងចាតែសមត្ថភាពរបស់យើងយើងជាមនុស្សដែលប្រឹងប្រែងកម្រិតណាហើយយើងមានចំណេះជំនាញឬអត់ឧទាហរណ៍ថាកត្តាមនុស្សយើងប្រឹងហ៎ប៉ុន្តែសួរថាយើងប្រឹងអីគេបាទចាប្រឹងបែបណាប្រឹងលីសាយឬក៏ប្រឹងបែបណាបើប្រឹងលីសាយជំនាញឲ្យចំលីសាយចាបើប្រឹងបរៀនឲ្យចំជំនាញឲ្យចំបរៀនអញ្ចឹងកត្តាមនុស្សអាស្រ័យទៅលើតើយើងចេះអីឲ្យច្បាស់ចាថាចេះអីច្បាស់ហ្នឹងមួយតែភាពស្មោះត្រង់ហ្នឹងគឺជាចំណុចដែលសំខាន់បំផុតអញ្ចឹងឧទាហរណ៍ថាមនុស្សម្នាក់ខ្ញុំឲ្យថាអ្នកដែលពូកែខ្លាំងតើចាបាត់10តែមនុស្សទូទៅមិនមានអ្នកណាមានពិន្ទុ10ពេញទេអ្នកដែលមាន8ឬ9គឺចាត់ទុកថាល្អបំផុតហើយខ្លាំងហើយអញ្ចឹងយើងសួរថាកត្តាមនុស្សរបស់យើងនេះកើតថ្ងៃដូចគ្នាមានកត្តាមនុស្សដូចគ្នាប៉ុន្តែខែតអីបានម្នាក់សិទ្ធិម្នាក់គ្រឹមម្នាក់មានអញ្ចឹងសួរថាអ្នកថ្ងៃខែឆ្នាំដូចគ្នាអតចរិតគាត់មនុស្សប្រកាយដូចគ្នាប្រឹងរៀនដូចគ្នាប្រឹងធ្វើការដូចគ្នាតែម្នាក់ជាសិទ្ធិម្នាក់ត្រឹមជាអ្នកមានឧទាហរណ៍ថាមនុស្សពីរនាក់កើតថ្ងៃខែដូចគ្នាគាត់ឆ្លាតដូចគ្នាគាត់ប្រកាយដូចគ្នាតែម្នាក់ជាសិទ្ធិម្នាក់ទៀតត្រឹមតែជាអ្នកមានលុយធម្មតាបញ្ហាគឺនៅត្រង់ចំណុចហុងស៊ុយផ្ទះនិងហុងស៊ុយកន្លែងធ្វើការពោះតួហុងស៊ុយតួហុងស៊ុយគឺតួពង្រីកតែថ្ងៃខែឆ្នាំកណ្ដាលគេហៅថារាសីហ្នឹងអាហ្នឹងគឺជាតួក្រាហ្វិកជីវិតដែលយើងឡើងឬចុះបានចាបើយើងឡើងកតាមនុស្សយើងប្រកាយពេលដែលឡើងយើងចាប់ឱកាសបានកាន់តែឡើងទៀតចាហើយយកហុងស៊ុយយើងមកបូកព្រោះថាតែកតាមនុស្សយើងឡើងយើង8ទៅឯងកតាមនុស្សយើង8បើឡើងគុណ1ទៀតមក8គុណ2មក18អញ្ចឹងបើតួហុងស៊ុយគឺតួពង្រីកតើពង្រីកគុណនឹង2ឬគុណនឹង5ឬគុណនឹង10អញ្ចឹងយើងយកប្រមាណយកមកគុណនឹង5ឬគុណនឹង10តែបើសិនជាករណីយើងប្រកែតែយើងទៅនៅកន្លែងដែលហុងស៊ុយមិនល្អ
យើងបកកែបានដល់បកកែបានដល់9ហ្នឹងទេគាត់ថាយើងមិនក្រគាត់ថាមិនមែនជាអ្នកមានអញ្ចឹងណាតែបើសិនជាករណីយើងតួយើងចូលតួហុងស៊ុយមកពង្រីកយើងរកមួយឆ្នាំស្មើនឹងគេរក5ឆ្នាំស្មើនឹងគេរក10ឆ្នាំហុងស៊ុយគឺនិយាយពីចរន្តខ្យល់ហើយនឹងទឹកបាទអត់មានពាក់ព័ន្ធជំនឿទេតែគេបើសិនជាខ្យល់នឹងជុំវិញផ្ទះយើងនឹង freshអញ្ចឹងស្មើនឹងការគិតរបស់យើងគូក្បាលរបស់យើងរេផ្លិចហើយ fresh យើងក៏គិតអីចាញ់អញ្ចឹងឃើញពេលខ្លះហែយើងពងស្មុកស្មាយសាប់តែយើងទៅសមុទ្រសមុទ្រគឺខ្យល់សមុទ្រវាច្រើនបាទយើងទៅលេងទឹកជ្រោះគេទៅលេងទឹកជ្រោះអា feeling របស់យើងគេទៅដល់ទឹកជ្រោះតិចអីឃើញហែស្រស់ស្រាយព្រមជាស្រស់ស្រាយអញ្ចឹងឃើញហែហ្វុងស៊ុយនៅពេលដែលហ្វុងស៊ុយប្រភេទពួក positive ខ្យល់ធម្មជាតិដែលប្រភេទជាខ្យល់ដែលល្អវាធ្វើឲ្យគូក្បាលយើងដើរល្អអញ្ចឹងនៅពេលដែលគូក្បាលយើងដើរល្អការគិតរបស់យើងគឺគិតឃើញអ្វីដែរល្អល្អចា៎តែបើសិនជាហ្វុងស៊ុយបែបជំនឿវិញអាហ្នឹងគេថាអូតាំងវត្ថុស័ក្តិសិទ្ធិបែបនេះទៅបែបណាគោរពបែបនេះអាហ្នឹងដោយប្រពៃណីសាសនារបស់ចិនក្នុងការគោរពបែបព្រហ្មញ្ញសាសនាដូចគ្នាទេគាត់ថាមួយសាសនាបែបចិនមួយសាសនាបែបខ្មែរតាមព្រហ្មញ្ញសាសនាអញ្ចឹងការគោរពតែយើងគោរពបែបជំនឿសាសនាឬក៏យើងមិនបាច់គោរពទេតែយើងធ្វើបែបតារាសាស្ត្រចា៎យើងគេថាអូបើយើងហាប់យើងបើកទៅឲ្យមានខ្យល់ចេញចូលតែអារម្មណ៍យើង fresh ហ៎សុំចូលក្នុងបន្ទប់បិទអស់មើលបិទទាំងម៉ាស៊ីនត្រជាក់បិទទាំងកង្ហារដាក់មើលហប់មើលយើងនៅកើតទេចាគិតអីក៏អត់ចេះអញ្ចឹងហ្វុងស៊ុយគេការរស់នៅគឺត្រូវការកន្លែងរស់នៅដែលជុំវិញបរិវេណនៅជុំវិញផ្ទះយើងហ្នឹងគឺត្រូវមានផាសុកភាពធ្វើម៉េចយើងនៅឲ្យមានផាសុកភាព